ជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងវេលាថ្មីនេះ Channel SokhengReader នឹងធ្វើការដកស្រង់នៅអត្ថបទកីឡាប្រដាល់គុនខ្មែរនិងកីឡាប្រដាល់គុនចម្រុះបាទគឺតាក់ទងជាមួយនឹងកីឡាករល្បីៗនិងកីឡាករនីមួយចំនួនដែលជោគជ័យឬឆ្នើមអន្តរជាតិអញ្ចឹងសូមអរំប្រិយមិត្តទាំងអស់គ្នាទៅតាមដាននៅអត្ថបទប្រដាល់គុនខ្មែរនិងគុនចម្រុះមនុស្សទាំងស្រុងដូចតទៅ ជាជំនះដ៏អស្ចារ្យចំនួន5របស់កីឡាករកីឡាករនីកម្ពុជានៅសង្វៀនវ៉ាន់ឆែមពីនស៊ីបគុនចម្រុះគឺជាក្បាច់គុនថ្មីរបស់កម្ពុជាប្រមាណជា10ឆ្នាំចុងក្រោយនេះប៉ុន្តែកីឡាករកីឡាករនីមួយចំនួនកំពុងរះនៅសង្វៀនលំដាប់ពិភពលោកវ៉ាន់ឆែមពីនស៊ីបជាធម្មតាកីឡាករកីឡាករនីកម្ពុជាមានក្បាច់បាត់ឬជំនាញក្បាច់គុនប្រពៃណីរបស់ខ្លួនគុនខ្មែរ ដែលធ្វើឲ្យពួកគេអាចបត់បែននឹងអភិវឌ្ឍខ្លួនបានល្អនៅក្នុងវិស័យគុនចម្រុះខាងក្រោមនេះសូមបង្ហាញអំពីជ័យជំនះដ៏ធំបំផុតចំនួន 5 របស់កីឡាករកីឡាករនីកម្ពុជានៅសង្វៀនលំដាប់ពិភពលោកវ៉ាន់ឆែមពីនស៊ីប 1 ចាន់រតនាដួលហ្វូណាន់ដេសត្រឹមទឹកទី2ដ៏អស្ចារ្យនេះជាការប្រកួតដ៏ល្អមួយក្នុងទម្ងន់ Flyweight រវាងចាន់រតនានិង Abro The Black Commodore ហ្វូណាន់ដេស ក្រោមប្រសាយភ្នែកកោះកររបស់ទស្សនិកជននៅកម្មវិធី ONE Destiny of Champion កាលពីខែធ្នូឆ្នាំ 2018 ជាពេលដែលអ្នកលេងកុនចម្រុះរបស់កម្ពុជាអាចផ្ដួលគូប្រកួតឲ្យសម្លាប់នៅទឹកទី 2 ចាន់រតនាអាចរក្សាលំនឹងបានល្អនៅសង្វៀនលំដាប់ពិភពលោកមួយនេះទោះគូប្រជែងខំប្រាក់ក្បាច់ចំបាប់ដើម្បីបំបាក់ក៏ដោយប៉ុន្តែជាផលតបសងគឺបានដល់ឲ្យ Fernandez នៅកណ្ដាប់ដៃត្រឡប់ទៅវិញភ្លាមៗ កីឡាករតំណាងឲ្យកម្ពុជាការពារបានល្អពីការចោលរបស់ The Black Commodore នៅទឹកទី 2 បន្ទាប់មក Fernandez ក៏បានព្យាយាមប្រើក្បាច់ខ្លែប៉ុន្តែមិនអាចទៅរួច រតនាបានដើរចោលនឹងប្រើកណ្ដាប់ដៃដ៏មានប្រសិទ្ធភាព រតនាបានប្រើកណ្ដាប់ដៃឆ្វេងនិងស្ដាំនិងរក្សាការគៀបសង្កត់របស់គូបដិបៈមុនពេលម៉ាត់នឹងអុកជង្គង់ដើម្បីយកឈ្នះតែម្ដង 2 I'm Savannari ឈ្នះក្នុងការបង្ហាញខ្លួនដំបូងលើគីសេលវ៉ា I'm Savannari ឬរហស្សនាមថា The Swift Savage ទទួលជ័យជំនះក្នុងការបង្ហាញខ្លួនលើកដំបូងលើកីឡាករណីអ៊ុយក្រែន Irina Delsa Kiselova នៅក្នុងកម្មវិធី ONE Destiny of Champion ក្រុមតែចូលទឹកទី 1 កីឡាករនីកូនកាត់កម្ពុជាអាមេរិកបានចូលទៅចាប់ដួននិងប្រើកណ្ដាប់ដៃពីលើយ៉ាងលឿនស្រពេលជើងទាំងពីរគៀបគូប្រជែងឲ្យនៅក្បែររិញ ទោះ Kiselova ខំព្យាយាមឬបំរះពីការចាប់នឹងចងគេចឲ្យផុតពីគ្រោះថ្នាក់ក៏ The Swift Savage អាចប្រើចង្កងយ៉ាងខ្លាំងនិងគ្រប់គ្រងស្ថានភាពបាន Savannari មានឱកាសប្រយុទ្ធតាមចិត្តនិងប្រើកណ្ដាប់ដៃធ្ងន់ៗ ពីលើរហូតផ្ដួលដៃគូឲ្យសន្លប់ត្រឹម 81 វិនាទី ប៉ុណ្ណោះ 3 សរសៃ ឈ្នះពិន្ទុ Victoria Sandok អ្នកលេងគុនចម្រុះជើងចាស់ សរសៃ ធ្វើបានល្អបំផុតក្នុងអាជីពរបស់ខ្លួន ពេល ឈ្នះពិន្ទុ ជាឯកឆន្ទលើ Victoria Indra Sandok នៅក្នុងកម្មវិធី ONE Great and Glory កាលខែឧសភាឆ្នាំ 2018 កីឡាករមកពីក្លឹប Cambodian Top Team ប៉ះកីឡាករមកចាស់ផ្ទះឥណ្ឌូនេស៊ី មិនដែលចាញ់នាគ្រានោះនៅមុខអ្នកគ្រប់គ្រងពីទីក្រុង Jakarta ប៉ុន្តែរូគេនៅតែធ្វើបានល្អ សរសៃផ្ដោតលើការតបជើងនៅទឹកទី 2 ដែលជាជំនាញរបស់គុនខ្មែរហើយរូគេក៏បិះនឹងបញ្ចប់កីឡាករឥណ្ឌូនេស៊ីទៅហើយ ពេលនៅពីលើក្នុងចំហដេកនឹងប្រើកណ្ដាប់ដៃពីលើយ៉ាងច្រើន បែបណាក្តីនៅទឹកទី 3 សរសៃនៅតែមានប្រសិទ្ធភាពលើការប្រើជើងនិងការប្រកួតក្នុងចំហដេកលើក្តាររិញ គេនៅតែអាចប្រើជើងបានល្អលើកីឡាកររហស្សនាម Indra និងប្រើក្បាច់ប្រយុទ្ធលើក្តាររិញយ៉ាងមានប្រៀបមុនពេលកីឡាករមកពីខេត្តកណ្ដាលរូបនេះត្រូវអាជ្ញាកណ្ដាលប្រកាសឈ្នះពិន្ទុជាឯកច្ឆន្ទ 4 Khonsichan ឈ្នះ Uma ការប្រកួតរវាង Khonsichan និង Risky Uma ប្រដេញគ្នាមែនទែនទាំង 3 ទឹកនៅក្នុងកម្មវិធី ONE Vision of Victory កាលខែមីនាឆ្នាំ 2018 ប៉ុន្តែកីឡាករកម្ពុជាប្រើក្បាច់ប្រយុទ្ធបានល្អជាងដើម្បីឈ្នះពិន្ទុមិនឯកច្ឆន្ទ ឧមាកំរាមកំហែងដល់ស៊ីចាន់ក្នុងការបញ្ចប់ដោយក្បាច់ខ្លែនៅទឹកដំបូង ប៉ុន្តែកីឡាករមកពីក្លឹបភ្នំពេញ MMA និងរ៉ូដាល់ហ្វៃជីមក៏តបវិញបានល្អនៅទឹកទី 2 ដោយក្បាច់ខ្លែដែរ យ៉ាងណាក្តីស៊ីចាន់បានដាល់យ៉ាងខ្លាំងខ្លាំងនិងតបចំគោលដៅ នៅទឹកទី 3 ដើម្បីធានាបានជ័យជំនះលើកដំបូងនៅសង្វៀនលំដាប់ពិភពលោក ONE 5
នៅស្រីពៅឈ្នះរីកាក្នុងការបង្ហាញខ្លួនលើកដំបូងនៅស្រីពៅបានធ្វើឲ្យចាប់អារម្មណ៍ក្នុងការប្រកួតតំនឹង Women's Atomweight នៅពេលកីឡាករនីកម្ពុជារូបនេះយកឈ្នះបន្ទុករីកាធីនីដលអ៊ីនស៊ីហ្គេក្នុងការបង្ហាញខ្លួនដំបូងនៅ ONE Class of Legend កាលខែកុម្ភៈឆ្នាំ2019ស្រីពៅមានក្បាច់ប្រយុទ្ធដ៏មានធម្មពលលើកីឡាករនីថៃមកចាក់ខ្សែក្រវ៉ាត់របស់កម្ពុជាបានប្រើជំនាញវាយធ្ពក់របស់លើខ្លួនធីនីដុលដោយប្រើដៃឆ្វេងស្ដាំពីចម្ងាយក្នុងនោះស្រីពៅក៏មានជំនាញចាប់អុកចង្កងផងដែរស្រីពៅមិនអោយកីឡាករនីដែលមានមូលដ្ឋាននៅបាងកកចាប់បោកទៅក្តាររីងបានងាយនោះឡើយនឹងបន្តប្រើជើងដើម្បីដាក់គំនាបលើគូប្រកួតនៅដឹកទី2 Easy K បានប្រើគ្រប់មធ្យោបាយសម្រាប់អ្នកគ្រប់គ្រងរបស់ខ្លួននៅរាជធានីបាងកកប៉ុន្តែស្រីពៅនៅតែប្រើកណ្ដាប់ដៃនឹងការទាត់ជើងក្រោមបានល្អដើម្បីឈ្នះបន្ទុកជាឯកឆន្ទបាទខ្ញុំបាទក៏សូមជប់នៅព័ត៌មានមកកីឡាប្រដាល់ឬក៏ប្រដាល់កូនចម្រោះបាទតទៅទៅនឹងកីឡាករកីឡាករនីចំនួន5រូបដែលទទួលបានជ័យជំនះយ៉ាងអស្ចារ្យនៅក្នុងស្ថាប័នលំដាប់ពិភពលោកគឺ ONE Championship ហើយចុងក្រោយសូមផងដូចចំបត្តិមកកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូភ្លាមៗរបស់គេពី Channel SokhengReader ខ្ញុំបាទសូមអរគុណសូមជម្រាបលា